តែអ្នកធ្លាប់សម្លឹងមើលមេឃរាត្រីហើយឆ្ងល់ទេថាតើយើងនៅម្នាក់ឯងក្នុងចក្រវាឡនេះអស់រយៈពេលរាប់ពាន់ឆ្នាំមកហើយដែលមនុស្សជាតិធ្លាប់តែឆ្ងល់អំពីអត្ថិភាពនៃជីវិតក្រៅភពប៉ុន្តែថ្មីនេះអ្វីៗបានផ្លាស់ប្ដូរ NASA បានរកឃើញអាស៊ីតអាមីណូ14ប្រភេទនៅលើអច្ឆផ្កាយអ្នកលាតត្រដាងការពិតបានថ្លែងនៅមុខសភាអាមេរិកប្រធានាធិបតី Trump បានប្រកាសប្រមូលឯកសារ UFO ហើយមានការភ្នាល់$100,000ថាការលាតត្រដាងធំនឹងកើតឡើងនៅឆ្នាំ2026នេះថ្ងៃនេះខ្ញុំនឹងនាំអ្នកទៅស្វែងយល់ពីអាទិកំបាំងរបស់មនុស្សក្រៅភពតាមរយៈភស្តុតាងវិទ្យាសាស្ត្រនិងវិវរណៈថ្មីបំផុតចាប់ផ្ដើមជាមួយភស្តុតាងដ៏រឹងមាំបំផុតមួយគឺការរកឃើញពីអច្ឆផ្កាយកាលពីខែមករាឆ្នាំ2025អ្នកវិទ្យាសាស្ត្របានវិភាគគំរូថ្មពីអច្ឆផ្កាយ Bennu ដែលយាន OSIRIS REX របស់ NASA នាំមកផែនដីពួកគេបានរកឃើញអាស៊ីតអាមីណូចំនួន14ប្រភេទក្នុងចំណោម20ដែលជីវិតនៅលើផែនដីប្រើប្រាស់ដើម្បីបង្កើតប្រូតេអ៊ីនពួកគេក៏បានរកឃើញធាតុផ្សំជាមូលដ្ឋាននៃ DNA និង RNA ផងដែរអច្ឆផ្កាយនេះក៏ហាក់ដូចជាធ្លាប់មានទឹកនៅក្នុងអតីតកាលដែរការរកឃើញនេះគាំទ្រទ្រឹស្ដី Panspermia ដែលថាជីវិតនៅលើផែនដីអាចមានប្រភពមកពីកន្លែងផ្សេងទៀតក្នុងចក្រវាឡឥឡូវមកដល់រឿងរ៉ាវដែលកំពុងកើតឡើងនាពេលថ្មីនេះកាលពីខែកញ្ញាឆ្នាំ2025គណៈកម្មាធិការសភាអាមេរិកបានធ្វើសវនកម្មមួយស្ដីពីទម្លាទ្វារ UAP បាតិផោតមិនស្គាល់អត្តសញ្ញាណសាកសីក្នុងសវនកម្មបានថ្លែងថាឯកសារពីបុគ្គលិកយោធានិងស៊ើបការនៅពីក្រោយទ្វារត្រជួងស្គាល់ថារបស់ទាំងនេះគឺពិតប្រាកដអតីតមន្ត្រីស៊ើបការកងអាកាសលោក David Grush បានចោទប្រកាន់ថារដ្ឋាភិបាលអាមេរិកមានកម្មវិធីសម្ងាត់សម្រាប់ការស្វែងរកនិងវិស្វកម្មបញ្ច្រាស់យានអវកាសក្រៅភពដែលបានធ្លាក់រួមទាំងជីវៈសត្វមិនមែនមនុស្សកាលពីខែកុម្ភៈឆ្នាំ2026ព្រឹត្តិការណ៍មួយដ៏សំខាន់បានកើតឡើងប្រធានាធិបតី Trump បានប្រកាសតាមបណ្ដាញសង្គមថាលោកនឹងណែនាំរដ្ឋមន្ត្រីការពារជាតិឲ្យចាប់ផ្ដើមកំណត់អត្តសញ្ញាណនិងប្រកាសជាសាធារណៈនៅឯកសាររដ្ឋាភិបាលតាក់ទងនឹង UFO និងជីវិតក្រៅភពនេះជាលើកដំបូងហើយដែលប្រធានាធិបតីអាមេរិកប្រកាសបែបនេះជាផ្លូវការរួមគ្នានោះខ្សែភាពយន្តឯកសារ The Age of Disclosure បានចេញផ្សាយក្នុងខែវិច្ឆិកាឆ្នាំ2025ដោយមានការចូលរួមពីមន្ត្រីរដ្ឋាភិបាលយោធានិងស៊ើបការសហរដ្ឋអាមេរិកចំនួន34រូបអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនឹងទៅទៀតគឺមានអ្នកភ្នាល់ម្នាក់បានដាក់ប្រាក់$100,000នៅលើទីផ្សារភ្នាល់ Kalshi គាត់ភ្នាល់ថារដ្ឋាភិបាលលោក Trump នឹងបញ្ជាក់អំពីអត្ថិភាពនៃបច្ចេកវិទ្យាឬជីវិតក្រៅភពនៅចុងឆ្នាំ2026 The Atlantic បានរាយការណ៍ថាអ្នកភ្នាល់នេះអាចជាអ្នកដែលមានព័ត៌មានខាងក្នុងតើគាត់ដឹងអ្វីដែលយើងមិនដឹងគួរឲ្យចាប់អារម្មណ៍ថាការពារទារបស់គ្រូទាយពីការភ្នែកជនជាតិប៊ុលហ្គារី Baba Vanga ក៏បានវិលត្រឡប់មកពិភាក្សាវិញដែរលោកស្រីបានពារទាយថានៅឆ្នាំ2026កប៉ាល់អវកាសដ៏ធំនឹងចូលទៅក្នុងបរិយាកាសផែនដីហើយមនុស្សជាតិនឹងទទួលបានការតាក់ទងពីអរិយធម៌ដែលមិនស្គាល់ដែលមានវត្តមាននៅលើផែនដីយើងរួចទៅហើយក្រៅពីភស្តុតាងវិទ្យាសាស្ត្រក៏មានទ្រឹស្ដីដ៏ចម្រុងជ្រោយមួយហៅថាទ្រឹស្ដីអវកាសនិកជនបុរាណអ្នកគាំទ្រទ្រឹស្ដីនេះដូចជា Erich von Däniken ជឿថាមានភាវៈឆ្លាតវៃក្រៅភពមកទស្សនាផែនដីនិងតាក់ទងជាមួយមនុស្សក្នុងសម័យបុរាណពួកគេលើកយករូបចម្លាស់បុរាណនិងគំនានតាមរងភស្តុមកជាភស្តុតាងយ៉ាងណាក៏ដោយអ្នកបុរាណវិទ្យាភាគច្រើនបដិសេធទ្រឹស្ដីនេះដែលចាត់ទុកថាជាបុរាណវិទ្យាคล้ายៗលោក Carl Sagan បានសរសេរថាករណីដ៏គួរឲ្យចាប់អារម្មណ៍មានការពន្យល់ជំនួសដែលសមហេតុផលអ្នកវិទ្យាសាស្ត្រកំពុងតែស្វែងរកភស្តុតាងនៃអរិយធម៌ជឿនលឿនតាមរយៈ Dyson Sphere ដែរ Dyson Sphere គឺជារចនាយក្សដែលអរិយធម៌ជឿនលឿនអាចសាងសង់ឡើងដើម្បីចាប់យកថាមពលពីផ្កាយរបស់ពួកគេក្រុមតារាសាស្ត្រីយក្សដឹកនាំដោយលោកស្រី Marie Curie មកពីស្ថាប័ន SETI កំពុងប្រើប្រាស់ Telescope TESS របស់ NASA ដើម្បីសិក្សាអំពីការប្រែប្រួលពន្លឺរបស់ផ្កាយជិត60លានបើសិនជាពួកគេរកឃើញផ្កាយណាមួយដែលមានពន្លឺធ្លាក់ចុះខុសពីធម្មតានោះអាចជាភស្តុតាងរបស់ Dyson Sphere មិនត្រឹមតែយើងស្វែងរកទេយើងក៏កំពុងបញ្ជូនសញ្ញាទៅកាន់អវកាសជិមរៃដែរ
ការសិក្សាថ្មីមួយដោយសាកលវិទ្យាល័យ Penn State និង NASA បានរកឃើញថាបើមានមនុស្សក្រៃភពនៅក្នុងទីតាំងដែលអាចសង្កេតឃើញការតម្រង់ត្រង់គ្នារវាងផែនដីនិងភ្លៀងអង្គារមានឱកាស 75% ថាពួកគេនឹងស្ថិតនៅក្នុងផ្លូវនៃការបញ្ជូនសញ្ញារបស់យើងសរុបមកអាទិកំបាំងរបស់មនុស្សក្រៅភពនៅតែជាប្រធានបទដែលគ្មានចម្លើយច្បាស់លាស់ប៉ុន្តែអ្វីដែលយើងដឹងច្បាស់គឺធាតុផ្សំនៃជីវិតអាចមានប្រភពមកពីក្រៅភពរដ្ឋាភិបាលកំពុងស្ថិតនៅក្នុងសម្ពាធឲ្យលាតត្រដាងព័ត៌មានហើយឆ្នាំ2026អាចជាឆ្នាំដ៏សំខាន់តើអ្នកជឿថាមានមនុស្សក្រៅភពទេតើអ្នកគិតថារដ្ឋាភិបាលនឹងលាតត្រដាងអ្វីខ្លះប្រាប់ខ្ញុំនៅខាងក្រោមនេះសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេច Subscribe ដើម្បីជួបគ្នាបន្តទៀត